ជាប់ទន់ស្ដាងតែល្អមែនតើអត់ធ្វើឲ្យយើងឈឺភ្នែកទេហើយស្វិតល្អមែនតើអ្នកទាំងអស់គ្នាស្រួលពាក់ទន់ ជំរាបសួរក៏ដូចជាស្រីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកម្ដងទៀតហើយគឺខ្ញុំមក review វ៉ែនតាអ្នកនរគ្នាមើលម្ដងថាវ៉ែនតាហ្នឹងវាធន់ឬក៏មាំប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយអញ្ចឹងឥឡូវចាប់ផ្ដើមដំបូងគឺជាមួយវ៉ែនតាផលិតផលរបស់អាមេរិកតែម្ដងគេបញ្ជាក់នៅលើហ្នឹងហើយស្រាប់ដូចគ្នាជាប់ទន់ស្ដាងតែល្អមែនតើអត់ធ្វើឲ្យយើងឈឺភ្នែកទេហើយប្រភេទម៉ាកនេះគឺវាមានតម្លៃ20ដុល្លារវ៉ែនតាប្រភេទរបស់យីងហ្វាអ្នកទាំងគ្នាបានឃើញយីងហ្វាគឺនេះគឺជាផលិតផលដែលកាប់ពាក់ទៅគឺទន់ល្អដូចគ្នាស្រួលភ្នែកដូចគ្នាគឺស្វិតល្អមែនតើខ្ញុំទេអ្នកនរគ្នាមើលតែវាមានតម្លៃ13ដុល្លារសម្រាប់យីងហ្វាមួយនេះOK នេះគឺជាវ៉ែនតាសម្រាប់ដែលគាត់អ្នកដែលគាត់រៀនហែលទឹក professional ដែលគាត់ត្រូវការប្រភេទវ៉ែនតាទីទូចាស់ដែលវាអត់ធំគឺហែលទឹកគឺវាងាយស្រួលសម្រាប់អ្នកនរគ្នាដែលវាមានខ្សែមាំគឺជាខ្សែប្រភេទខ្សែពីរហើយស្វិតល្អមែនតើអ្នកនរគ្នាស្រួលពាក់ទន់ទឹកអត់ចូលហើយល្អទៀតសម្រាប់ដែលពួក professional គាត់ហែពាក់គឺវាមានតម្លៃ20ដុល្លារសម្រាប់នេះគឺវ៉ែនតាសម្រាប់កូនក្មេងដូចគ្នាមកកូនក្មេងមួយទៀតហើយអានេះគឺយើងមានច្រើនពណ៌ហើយវាជាប់ទន់ដូចគ្នាហើយវាស្រួលពាក់ដូចគ្នាហើយស្វិតតម្លៃអានេះគឺមានតម្លៃ10ដុល្លារទេអ្នកទាំងអស់គ្នាអញ្ចឹងគឺសមរម្យមែនទែនតែមួយប្រភេទនេះក៏ល្អដូចគ្នាដែរសម្រាប់តែគាត់ចង់បានប្រភេទដែលគាត់មានរាងក្របភ្នែករាងធំអញ្ចឹងយកប្រភេទនេះក៏គាត់ត្រូវដែរអ្នកទាំងអស់គ្នាហើយតម្លៃគឺតម្លៃត្រឹមតែ9ដុល្លារទេគឺមានគុណភាពល្អសម្រាប់ជួយបងប្អូនប្រើប្រាស់បានយូរហើយធន់ល្អនេះគឺសម្រាប់កូនក្មេងតែម្ដងដែលគាត់ចូលចិត្តខ្ជិះខ្ជួតកូនក្មេងដែលគាត់មានអាយុ2 3ឬក៏4ឆ្នាំដែលគាត់ចូលចិត្តមានរូបតុក្កតាមានអីហ្នឹងគឺត្រូវសម្រាប់កូនកូនរបស់បងហើយ គឺវាល្អមែនតើក៏ស្រួលពាក់ភ្នែកដូចគ្នាដែរហើយតម្លៃវិញគឺសមរម្យដូចគ្នាគឺតម្លៃត្រឹមតែ7ដុល្លារទេសម្រាប់ប្រភេទនេះគឺសម្រាប់វ៉ែនតាមនុស្សធំដូចគ្នាប៉ុន្តែនេះគឺយើងមានតម្លៃសម្រាប់តម្លៃគឺ12ដុល្លារល្អដូចគ្នាដែរនេះប៉ុន្តែប្រភេទនេះគឺយើងតម្លៃអានេះគឺតម្លៃតែ4ដុល្លារទេអ្នកនរគ្នាដូចឃើញអញ្ចឹង free បតោអ្នកទាំងអស់គ្នាមួយទៀតបន្ទាប់ទៀតគឺយើងចូលដល់មួកម្ដងមួកដែលយើងពាក់សម្រាប់ពេលយើងចោះអាងទឹកដើម្បីយើងការពារកុំឲ្យយើងឈូសសក់នៅអាងទឹកនៅអីចឹងណាគឺជាសម្រាប់កូនក្មេងគឺតម្លៃសមរម្យទេអ្នកនរគ្នាមួកនោះគឺមួកមួយតម្លៃតែ4ដុល្លារអ្នកនរគ្នាមួយសម្រាប់មនុស្សធំគឺដូចគ្នាគឺតម្លៃតែ4ដុល្លារដូចគ្នាទេអ្នកនរគ្នាហើយយើងមានច្រើនពណ៌មានគ្រប់ទំហំគ្រប់ size ដូចគ្នាដែរអញ្ចឹងឥឡូវយើងចូលមកដល់ខោវិញម្ដងអ្នកនរគ្នាខោគឺយើងមានសម្រាប់កូនក្មេងមនុស្សចាស់ក៏ដូចជាមនុស្សធំដូចគ្នាអញ្ចឹងឥឡូវយើងចាប់ដើមចូលមកខោទាំងមនុស្សធំ រីតគ្នាបានឃើញចឹងខោខោគឺយើងវាល្អមែនខោគឺយើងសាច់ក្រាស់ឲ្យល្អមែនតើគឺងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាចោះពេលហែលទឹកនៅពេលដែលអ្នកគ្នាពាក់ខោវែងជើងវែងបើសិនអ្នកគ្នាពាក់ខោជើងវែងហែលទឹកគឺពិបាកមែនតើសម្រាប់ក្នុងការធ្វើចលនាហែលទឹកចឹងហើយគឺយើង recommend ឲ្យពាក់ខោខ្លីគឺខោខ្លីគឺល្អសម្រាប់អ្នកទាំងអស់គ្នាមែនតើព្រោះដល់ការហែលទឹកអ្នកគ្នាឲ្យទៅបានរលូនហើយអត់មានចលនាសម្ពាធតឹងឬក៏ពិបាកអីទេនេះហើយយើងមានគ្រប់ពណ៌គ្រប់ទំហំចឹងសម្រាប់តម្លៃវិញអ្នកនរគ្នាតម្លៃគឺយើងមានចាប់ពីតម្លៃ5ដុល្លាររហូតដល់8ដុល្លារគឺសម្រាប់ខោកូនក្មេងនេះអ្នកនរគ្នាបានឃើញចឹងគឺយើងមានច្រើនរូបមែនតើហើយសម្រាប់តម្លៃវិញគឺតម្លៃតែ5ដុល្លារទេអ្នកនរគ្នាសម្រាប់ខោកូនក្មេងបើសិនជាអ្នកនរគ្នាចង់មកទិញផ្ទាល់អ្នកនរគ្នាមកទិញនៅសាខាពេញហួតយើងបាននៅគម្រោង9ឬក៏អ្នកនរគ្នាអាចតាក់ទងតាម page Blue Dolphin Swimming Club យើងក៏បានឬក៏លេខ Telegram លើហ្នឹងក៏បានដែរអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់រៀនហែលទឹកអ្នកនរគ្នាកុំភ្លេចសាលា Blue Dolphin Swimming Club OK អញ្ចឹងអរគុណជំរាបលា bye bye.